អំពីការដែលបកគោលគួរបងអោនចូលទៅស្ដាប់ធម៌ហ្នឹងខ្ញុំអញ្ចឹងហើយការហ្នឹងគួរស្ដាប់ពេលណាព្រះពុទ្ធអង្គនៅក្នុងទ្រឹស្ដីនៃព្រះពុទ្ធសាសនាព្រះអង្គលោកបែងចែកក្នុងមួយខែមាន2ដងមួយខែហ្នឹងគឺ2ដងគឺខាងកាលបៈនិងបញ្ញមីអញ្ចឹងបានន័យថាក្នុងខាងរណូចនិងខាងខ្នើតក្នុងសម័យពុទ្ធកាលព្រះភិក្ខុសង្ឃទាំងឡាយដែលទៅស្ដាប់ធម៌អំពីសំណាក់ព្រះអនុត្តរទេគឺទៅស្ដាប់នៅក្នុងថ្ងៃ5កើតហៅថាបញ្ចកាំងក្នុងថ្ងៃ15កើតបើយើងនិយាយអំពីរាប់នៅក្នុង5កើត6កើត7កើត8កើតក្នុងបាក់ទាំង3ហ្នឹងឬក៏8 500 600 700 800 900 700 800ក្នុងពេលហ្នឹងឯងជាកាលដែលពេលគួរនឹងស្ដាប់ធម៌នេះយើងនិយាយអំពីកាលនេះដែលគួរនឹងស្ដាប់ធម៌ខ្ញុំហ្នឹងឯងកាលដែលគួរស្ដាប់គឺ500 600 700 800អញ្ចឹងបើយើងនិយាយអំពីកាលដែលគួរនឹងស្ដាប់ធម៌គឺស្ដាប់ក្នុងពេលហ្នឹងនិយាយពីខាងខ្នើតខាងរូចអីហ្នឹងហើយនៅក្នុងថ្ងៃ11 12 13 14និយាយអំពីក្នុងរណូចណាជាពេលហ្នឹងគឺជាពេលដែលគួរនឹងស្ដាប់ក្នុងធម៌ហើយចំណែកឯក្នុងថ្ងៃ12 13 14 15ក្នុងខ្នើតហ្នឹងគឺជាពេលដែលគួរនឹងស្ដាប់ធម៌ដែរដែលពុទ្ធអង្គលោកទាំងសំដែងអញ្ចឹងប៉ិតណាស់ញោមគួរមានពេលវេលាស្ដាប់ធម៌ហ្នឹងឲ្យច្រើនព្រោះហេតុអ្វីក៏នឹងពេលវេលាស្ដាប់ច្រើនព្រោះមនុស្សរវល់ច្រើនក្នុងកិច្ចការជាមង្គលផ្សេងរៀងខ្លួនញោមអញ្ចឹងកាលណាដែលរវល់កិច្ចការងារច្រើនលោកឲ្យមានកាលវិភាគស្ដាប់អញ្ចឹងព្រះលោកឲ្យស្ដាប់សមការហ្នឹងប៉ុន្តែដល់ព្រមដោយការលះបង់នៅវិតកៈហ្នឹងផងដែរបើកាលណាវិតកៈហ្នឹងនៅតែមានអញ្ចឹងការស្ដាប់ព្រះសទ្ធម្មទាំងអបាមាហ្នឹងអត់ប្រយោជន៍ទេខ្ញុំដូចខ្ញុំញាតិទាំងឡាយដែលមកស្ដាប់អញ្ចឹងកំពុងតែស្ដាប់ហ្នឹងការត្រេះរិះកើតឡើងប៉ុន្តែក៏ត្រង់កន្លែងថាការត្រេះរិះហ្នឹងប្រកបដោយបុណ្យឬក៏ដោយបាបប៉ុណ្ណឹងដែរប៉ុន្តែបើកាលណាដែលកំពុងតែត្រេះរិះនេះប្រកបទៅដោយសទ្ធាហើយណាការដែលគួរស្ដាប់ធម៌ហ្នឹងសំពេលដែលស្ដាប់ទៅនឹងបានអានិសង្កកើតតែបើស្ដាប់ធម៌ហើយប៉ុន្តែអាសេចក្តីរាយមាយហ្នឹងនៅតែមានសេចក្តីរាយមាយនៅតែមានសេចក្តីវង្វេងនៅតែមាននិយាយដល់ចំហ្មងការដែលស្ដាប់ព្រះធម៌ហ្នឹងគឺលះបង់នៅនិវរណធម៌ទាំង5ហ្នឹងចេញបានទើបបានហៅថាឈ្មោះការស្ដាប់ធម៌សំការវេលាដែលគូស្ដាប់ធម៌តើបើនិវរណធម៌ទាំង5នៅតែកើតមានទេអញ្ចឹងការស្ដាប់ធម៌ហ្នឹងវាប្រៀបបីដូចជាអត់បានអីសោះព្រោះវាមិនអាចបន្តបងទៅនៃកិលេសតណ្ហានិងកាមនិងភៀបាទនិងហិង្សាហ្នឹងឲ្យវាកើតមក
ត្រឡប់មកបានដូចរឿងភិក្ខុទាំង500ញោមភិក្ខុទាំង500ក្នុងកាលដែលសម័យពុទ្ធអង្គគង់នៅភិក្ខុទាំង500ហ្នឹងអត់ព្រមទៅស្ដាប់ធម៌ទេបួសហើយអត់ព្រមទៅស្ដាប់ធម៌ឯហេតុអីញោមហេតុអញ្ចេះញោមហេតុថាភិក្ខុទាំង500ហ្នឹងបាននាំគ្នាប្រជុំថាយើងមិនបាច់ទៅស្ដាប់ធម៌របស់ព្រះអង្គទេព្រះអង្គមានអីសំដែងអំពីទានសិលភាវនាវេយកៈអឺពិរោះដោយបាត់ខាងដើមពិរោះដោយបាត់ខាងចុងពិរោះដោយបាត់កណ្ដាលហ្នឹងមានតែប៉ុណ្្នឹងទេអត់មានអីលើសហ្នឹងទេហ្នឹងហើយដោយយើងសពថ្ងៃយើងពិចារណាដោយខ្លីៗថាអឺព្រះពុទ្ធអង្គសំដែងតែរឿងបុណ្យរឿងបាបហ្នឹងអាណាធ្វើបាបធ្លាក់នរោះអ្នកណាធ្វើបុណ្យបានឡើងឋានសួគ៌ទៅកើតទេវតាហ្នឹងជាតិមុខជាតិក្រោយមានតែប៉ុណ្្នឹងណែញាតិញោមអញ្ចឹងហ្នឹងដោយសារភិក្ខុទាំង500បានគិតថាអញ្ចឹងប៉ុន្តែព្រះពុទ្ធអង្គលោកទ្រង់សំដែងតែអញ្ចេះបានហៅភិក្ខុទាំងឡាយទាំង500អង្គមកសួរទៅហេតុអីបានជាអ្នកមិនព្រមទៅស្ដាប់ធម៌មិនព្រមទៅមកចម្រើនធម៌ភិក្ខុទាំងឡាយក៏ទូលហេតុទាំងប្រាប់ហ្នឹងទាំង500ក៏បានទូលហេតុប្រាប់អញ្ចឹងនៅពេលនោះឯងញោមព្រះពុទ្ធអង្គលោកទ្រង់សំដែងថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយមានន័យសេចក្តីថាព្រះសិទ្ធិធម្មដែលព្រះតថាគតបានសម្ដែងមកអ្នកមិនទាន់បានដឹងច្បាស់អំពីអានិសង្ឃនៃព្រះសិទ្ធិធម្មទេព្រោះថាភិក្ខុអ្នកនៅក្នុងព្រះសាសនានេះអ្នករៀននៅព្រះសិទ្ធិធម្មដោយសត្តៈពូលគឺស្ដាប់ហ្មងឯងញោមដោយសត្តៈដោយអាយកញ្ញាពូលគឺការតន្ទិញដោយវេយកោដោយការរៀនសូត្រនឹងឯងដោយឧទានខ្ញុំខ្លះក៏ចេះតែចេះនៅឧទានពុទ្ធសាសនាអញ្ចឹងទៅក៏ទន្ទិញនឹករលឹករហូតអញ្ចឹងទៅឧទានចេះនៅវចនាំងដូចថាណត្ថិសន្តិបរង្គសុខខੰគ្មានសេចក្តីសុខឯណាស្មើនឹងសេចក្តីស្ងប់ឡើយអីអញ្ចឹងទៅក៏ចេះតែទន្ទិញនឹកឃើញអញ្ចឹងអីអញ្ចឹងទៅក្នុងអារម្មណ៍ខ្លះអញ្ចឹងទៅក៏រៀនអញ្ចឹងទៅអក្សរៈក្នុងភាសាបាលីមាន33តួកកខខញៈចៈចៈយៈញៈហ្នឹងជាការតន្ទិញឲ្យចាំដឹងនៅព្រះសទ្ធម្មរបស់ព្រះសម្មាសម្ពុទ្ធវិវត្តដល់ណាអ្នកខ្លះក៏បានស្ដាប់ហ្នឹងហើយដូចញាតិញោមអញ្ចឹងមិនបានប៉ាងមើលសភៅមើលអីគេគ្រប់គ្រាន់ពេលទេក៏បានស្ដាប់ព្រះសទ្ធម្មអញ្ចឹងទៅក៏កើតដែរព្រោះព្រះអង្គទ្រង់សម្ដែងតែអញ្ចឹងញោមសត្តិគឺយឺតដោយអំណាចនៃបុណ្យទេជាងបុណ្យទេនៅពេលដែលយើងទាំងឡាយបានស្ដាប់នៅព្រះសទ្ធម្មហ្នឹងដូចញោមទាំងឡាយបានជើញមកស្ដាប់នៅព្រះសទ្ធម្មហ្នឹងនៅពេលដែលញោមផ្លត់សតិនិយាយដល់ពាក្យថាផ្លត់សតិពុទ្ធអង្គសំដែងតែយ៉ាងផ្លត់សតិទៅកើតក្នុងទេវនិកាយណាមួយព្រះអង្គលោកអត់ថាដល់ថានិកាយដែលវាមាននរកមានប្រេតមានដេរខាយអីទេតែព្រះអង្គសំដែងអំពីទេវនិកាយហ្នឹងគឺត្រង់កន្លែងដែលក្រុមនៃពពួកដែលកើតក្នុងឋានភូមិមានអបាយភូមិមនុស្សភូមិឬក៏ទេវភូមិមានទេវតាទាំងឡាយដែលរាប់ទាំង6ជាន់20ជាន់មានអរូបព្រហ្មអីជាដើមនឹងជាដើមហ្នឹងព្រះអង្គលោកទ្រង់សឹងសំដែងថាសតិរមែងមិនកើតមានដល់សត្វដែលបានទៅកើតហ្នឹងទេវាកើតយឺតចោលប៉ុន្តែបើនិយាយដោយអំពីឫទ្ធនៃអំណាចនៃការស្ដាប់ធម៌ចេះដឹងដោយអំណាចនៃសតតពលគឺស្ដាប់យើងនេះអាចធ្វើឲ្យសត្វទាំងឡាយនឹងឯងរលឹកឃើញនូវបព្វជិតដែលខ្លួនធ្វើបានសម្ងាយយើងមិនអាចរលឹកបានទេញោមព្រោះការ
សន្សំនៅបុណ្យបារមីពូលគឺបុណ្យបារមីដើម្បីឲ្យរំលឹកនៅជាតិខាងមុខវាអត់ទាន់ចាស់ខ្លាហើយហេតុនៃនិស័យដែលនឹងសន្សំមកមិនទាន់ចាស់ខ្លាអញ្ចឹងឃើញទេអញ្ចឹងបើកាលណាទៅដល់ទេវលោកទៅរលឹកឃើញទេវតាខ្លះរលឹកឃើញបុណ្យខ្លួនណាញោមតែទេវតាខ្លះរលឹកអត់ឃើញបុណ្យខ្លួនមិនដឹងធ្វើអីទេទេវតាខ្លះទេវតាដើរលើដីនឹងរលឹកបុណ្យខ្លួនឯងបានតែទេវតាខ្លះរលឹកបុណ្យបានព្រោះតែសត្វតៈណាស្ដាប់ព្រះសទ្ធំក្នុងការនឹងឯងចិនបងហើយទេបុគ្គលដែលបានស្ដាប់នៅព្រះសទ្ធំហ្នឹងក្នុងពេលដែលកំពុងតែនឹងស្ដាប់ពេលដែលមរណកាលទៅកាន់លោកខាងមុខនឹងឯងរមែងមាននៅរទ្ធានុភាពអាចសំដែងនៅព្រះសទ្ធំហ្នឹងដល់គេបានបើនិយាយពីសតិរលឹកឃើញបុណ្យរបស់ខ្លួនងាយទេប៉ុន្តែបើថានិយាយអំពីបញ្ញានៃឃ្លាវខ្លារបស់ខ្លួននោះគឺមានរហូតអញ្ចឹងប្រៀបបីដូចជាមនុស្សដែលច្បាស់ថាគេវាយឆ្កោគឺវាយឆ្កោស្គាល់ច្បាស់សម្លេងហ្នឹងគេផ្លុំខ្ចង់ខ្សាំងគឺច្បាស់ជាចង់ខ្សាំងហ្នឹងនៅព្រះពុទ្ធអង្គលោកត្រង់សំដែងអញ្ចឹងខ្ញុំអញ្ចឹងស្ដាប់ធម៌ក្នុងកាលណាដែលញោមបន្ទោបង់ទៅនៅកាមចេញចាយអស់ទៅញោមស្ដាប់ធម៌គឺសំគួរដល់ការនៃការស្ដាប់ព្រះសទ្ធម្មហើយកាលណាដែលញោមបន្ទោបង់ទៅនៅសេចក្តីព្យាបាទពលគឺគុំនុំគុំគួនទាំងឡាយដែលមានទាំងអបាមានហ្នឹងឲ្យវាសាបរលាបអស់ក្នុងចិត្តទៅពេលហ្នឹងជាពេលដែលខ្ញុំកំពុងតែទទួលយកនៅបុណ្យពលគឺការស្ដាប់នៅព្រះសទ្ធម្មពេលណាដែលខ្ញុំលះបង់ទៅនៃការត្រិះរិះពិចារណាអំពីកំហឹងដែលវាកើតអំពីអំណាចទោសៈពលគឺការក្រោតផនយើងហ្នឹងលះបង់អស់បន្ទោបង់វាអស់ទៅស្ដាប់ធម៌ក្នុងហ្នឹងដោយសេចក្តីគោរពទៅនឹងព្រះពុទ្ធអង្គលោកត្រង់បានសម្ដែងអំពីការស្ដាប់ធម៌ដល់ការហ្នឹងឯងអញ្ចឹងបានញ៉ាំងសេចក្តីនឹងតឲ្យជាប់គ្នាមកបើលោកឲ្យមានធម៌ខន្តីខន្តិចៈពោលគឺសេចក្តីអត់ធន់ហ្នឹងអ្វីជាសេចក្តីអត់ធន់ញោមបានជ្រាបច្បាស់អំបញ្ញមិញលោកបានបកស្រាយជូនញោមប៉ុន្តែបើសេចក្តីអត់ធន់នេះឯងគឺជាផ្លូវដែលនាំឲ្យសត្វទាំងឡាយមិនបានដល់នៅសេចក្តីមរណៈបានញោមឃើញទេបច្ចុប្បន្នភាពអនុភាពគ្រោះថ្នាក់ចរាចរណ៍កើនឡើងមួយឆ្នាំមួយថ្ងៃមួយថ្ងៃហ្នឹងវាច្រើនជាងមានរោគអេតទៅទៀតសម្ងាយអេតអីគេលែងនិយាយគេលែងគេនិយាយទៅរឿងឆ្លងថ្នល់ឡានបុកងាប់ទៅប៉ុណ្្នឹងឯងបើនិយាយទៅនិយាយដោយត្រង់គឺខ្វះធរខន្តីហ្នឹងអាងថាឡានអញលឿនលបឿនវាជន់ទៅវាស្ទុះឡានសាំងជន់ទៅវូឆ្លងផុតប៉ះអាឡានកុងតឺន័រដាក់បាំងប៉ោចមានអីទៀតញោមស្លាប់បាត់នេះណាប៉ុន្តែបើយើងធរខន្តីមាននៅក្នុងហ្នឹងយើងថាខន្តីចិត្តតិចជាអាណាលឿនក៏លឿនទៅអាណាយឺតយឺតទៅគង់ដល់ដូចគ្នាណាគង់ដល់ដូចគ្នាពាក្យចាស់លោកថាម៉េចសន្សឹមសន្សឹមកំបំបោលក្រែងមិនដល់ដូចក្តីប្រាថ្នាអញ្ចឹងនេះហេតុអីបានកើតពាក្យហ្នឹងមកវិធរខន្តីហ្នឹងវាមានបានជាអាចកើតពាក្យហ្នឹងបានណាញោមសន្សឹមសន្សឹមកំបំបោលក្រែងមិនដល់ដូចក្តីប្រាថ្នាហ្នឹងពាក្យហ្នឹងអញ្ចឹងដោយរឿងប្របាទអាចតសតុស្អប់ជាមួយនឹងពួកវច្ចីខ្ញុំពួកវច្ចីឲ្យតើតបពួកវច្ចីហ្នឹងខ្លាំងខ្ញុំទៅវាយក្នុងដែនសកៈណាក៏ដោយយោមាសយោខ្ទេចអាចតសតុថាកើតទីអីទៅវាយមុនឯងរហូតយោអាមាសយោឲ្យអស់ប្របាទអាចតតុចង់វាយកំតិចពួកវច្ចីខ្ញុំប៉ុន្តែវាយអត់បែកទេបាយមិនក៏បាយដែរពួកវច្ចីខ្លាំងមានធរសាមគ្គីខ្ញុំអញ្ចឹង
ប្រមាជជាតិសតុគ្រាន់តែធ្វើនយោបាយបំបែកបំបាក់សាមគ្គីអស់រយៈពេល7ឆ្នាំអត់ទ្រាំ7ឆ្នាំនឹងអត់ទ្រាំយ៉ាងណាទេមកវាយពួកវិជីបាច់ខ្ទេចរៀបដល់កទេអញ្ចឹងតែញោមអញ្ចឹងដែរកាលណាមានធម៌ខន្តីក្នុងខ្លួនហើយខន្តីគឺសេចក្តីអត់ធន់នៅក្នុងខ្លួនហើយរមែងធ្វើនៅសេចក្តីឲ្យចម្រើននឹងកើតឡើងបានហើយកុំទៅជឿពាក្យគេថាខន្តីទាល់ច្រកខន្តីទាល់ច្រកគេថាអញ្ចឹងមែនទេមែនខន្តីចន្ទគឺជាបុគ្គលដែលឆ្លាតគឺជាបុគ្គលដែលឆ្លាតបុគ្គលដែលមានខន្តីហ្នឹងគឺជាបុគ្គលឆ្លាតគេថាថយមកជាហ៊ានរកវិធីសាស្ត្រកម្ចាត់វិញនិយាយថាតើមិនមែនខន្តីទាល់ច្រកទេខន្តីពោលគឺសេចក្តីអត់ធន់ហ្នឹងគឺថាទាល់តែញ៉ាំងនៅសេចក្តីអត់ធន់ហ្នឹងឲ្យលកកើតទៅជាអធិវាសទៅបានគោលដៅអាចសម្រេចទៅមុខបានសាសនាសិនអញ្ចឹងដើម្បីនឹងបានជោគជ័យបានទាល់តែអត់ធន់ចាប់ផ្ដើមតាំងពីតួលេខ2ម្ដង2 2ដង4ហ្នឹងទៅចាប់ផ្ដើមតាំងពីកខកខងស្រៈអស្រៈអស្រៈអេស្រៈអីហ្នឹងទៅបានអាចយើងអាចបានជោគជ័យគ្រប់ភារកិច្ចក៏យ៉ាងនោះនិកុមវចនៈដែលលើកសម្ដែងអំពីការស្ដាប់ធម៌តាមកាលនិកុមវចនៈដែលលើកយកអំពីធម៌អំពីខន្តីនៃសេចក្តីត្រង់ត្រង់របស់ខន្តីនឹងមានសេចក្តីយ៉ាងហ្នឹងសូមឲ្យអាដាមលោកជំទាវញាតញោមប្រុសស្រីទាំងឡាយមេត្តាជ្រាបនៅក្នុងអារម្មណ៍ដោយសេចក្តីជ្រះថ្លារីករាយក្នុងបុណ្យកុសលទាំងអស់គ្នាសូមអនុមោទនាតាំងកាពេអ្នកសម្មតារីព្រះសទ្ធម្មវិទេសទេសនាដែលសម្ដែងអំពីមង្គលទី27ដល់26និង27ដែលទាំង3ព្រះអង្គបានសម្ដែងមកណាស់ក៏សន្មតតែចប់ដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះឯងអេវ៉ាំងព្រះធលំអដោយក្លឹមសាតោត្រាប់សឹកសាជាវិញ្ញថៃប្រណបត្តិឲ្យបានជានិស័យនុងតើបថថ្លៃជួយរាំងសាដូច្នេះចូលអ្នកកុំប្រមាទតោងប្រឹងអោហាត់ឲ្យច្បាស់កាអង្សារកពេលស្ដាប់ទេសនានុងតើច្រើនអាណន
ារាប់មិនបានឯតបៈធោះពងស្កាងស្កាន់មនុស្សសត្វគ្រប់ប្រាណគូប្រតិបត្តិសូមអនុមោទនី